ជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសាននៅថ្ងៃនេះបាទសំឡេងនៅអត្តបទដ៏ស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ក្រោយឃើញក្មេងស្រីពីរនាក់មានទម្លាប់បំពាក់ទៅរៀនឲ្យបានសមរម្យចែកដណ្ណាទុកទឹកភ្នែកមិនជាប់ក៏បានប្រកាសធ្វើរឿងមួយនេះបាទធ្វើរឿងអ្វីទៅប្រិយមិត្តបានទស្សនាក្នុងថតហើយ ឃើញថាក្មួយស្រីនៅតូចតូចពីអ្នកដែលត្រូវទៅរៀនណាហើយសម្លៀកបំពាក់បាទចាស់ហើយរហែកបាទមិនមានសម្លៀកបំពាក់អីត្រឹមត្រូវដូចក្មេងដតៃនោះទេឃើញហើយអាណិតពេកលោកស្រីចេតនាដឹងប្រកាសជួយបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ករណីលោកគ្រូកាត់សក់សិស្សនៅវិទ្យាល័យសំពើលូន សម្តេចតេជោហ៊ុនសែនស្នើឲ្យគ្រូផ្លាស់ប្តូរឥរិយាបថបាទប្រិមត្តបានដឹងហើយជំវិញរឿងរ៉ាវករណីគ្រូបាទដាក់វិន័យណាដោយយកកត្រៃត្រង់ដើរកាត់សក់សិស្សតែម្ដងដែលយើងមើលទៅសិស្សខ្លះបាទសក់ខ្លីៗដែរនោះទេរហូតដល់ដំណឹងនេះឮដល់សម្តេចតេជោហ៊ុនសែនផងដែរតើសម្តេចបានមានប្រសាសន៍ស្នើសុំបែបណា ចឹងប្រិមត្តយើងមកតាមដានលំអិតដូចតទៅក្រោយឃើញក្មេងស្រីពីរនាក់មានសម្លៀកបំពាក់ទៅរៀនឲ្យបានសមរម្យចែកដណ្ណាទុកទឹកភ្នែកមិនជាប់ក៏ប្រកាសធ្វើរឿងមួយនេះភ្លាមជាចាក់ថាប្រិមត្តពុកម៉ែបងប្អូនជាច្រើនច្បាស់ជាបានស្គាល់ហើយចែកដណ្ណានោះជាម្ចាស់មកចំនួនជាច្រើនដែលកំពុងតែទទួលបានការគាំទ្រនិងពេញចិត្តយ៉ាងខ្លាំងពីសំណាក់អតិថិជនរបស់ខ្លួនមកដល់ពេលនេះ ដោយឡែកក្រៅពីមុខចំនួនចែកដណ្ណាជាមនុស្សដែលមានចិត្តធម៌ដោយតាំងតែជួយឧបត្ថម្ភដល់អ្នកខ្វះខាតនិងអ្នកត្រូវការចាំបាច់មិនតែដាច់នោះឡើយនេះកើតចេញពីសេចក្តីអាណិតនិងស្រឡាញ់ពិតៗមិនមែនជាការសំដែងនោះទេទូយ៉ាងកាលពីពេលថ្មីៗនេះលោកស្រីចេតនាដែលជាអ្នកជំនួញវ័យក្មេងអាយុជាង30ឆ្នាំបានទម្លាយប្រវត្តិរកស៊ីរបស់ខ្លួនទម្រាំបានជោគជ័យមានលុយចាយលែងអស់រហូតមកដល់សពថ្ងៃនេះ ដែលផ្ដាំចេញពីការរកស៊ីដូចជាលក់ស្បែកជើងលក់ខោអាវថ្មីលក់ខោអាវជជុះលក់កាហ្វេលក់បាយលក់បបកាត់ដេរជាដើមយ៉ាងណាមិញថ្មីៗនេះ Facebook មួយឈ្មោះថា Child Helpline Cambodia បានប្រកាសថាជម្រាបសួរបងប្អូនដែលប្រើប្រាស់បណ្ដាញសង្គម Facebook ទាំងអស់គ្នាគ្រូបង្រៀននៅសាលាបឋមសិក្សាកូនពលីដែលស្ថិតនៅក្នុងឃុំចំណោមស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យ សូមធ្វើការអំពាវនាវដល់បងប្អូនសប្បុរសជនទាំងអស់ដែលមានសម្លៀកបំពាក់កូនៗដែលបានជួបប្រើប្រាស់ចង្អៀតមេត្តាចូលរួមចែករំលែកដល់ក្មេងៗដែលខ្វះខាតសម្លៀកបំពាក់និងសម្ភារៈសិក្សាខ្លាំងសរុបចិត្ត30នាក់មានកុមារានិងកុមារីដែលធ្វើឲ្យមានផលប៉ះពាល់ដល់ការសិក្សារបស់ពួកគេយើងខ្ញុំរីករាយទទួលយកមិនប្រកាន់ឡើយគឺធ្វើយ៉ាងណាឲ្យតែក្មេងមានសម្លៀកបំពាក់សមរម្យ បងប្អូនអាចតាក់ទងអ្នកគ្រូផ្ទាល់តាមរយៈលេខទូរស័ព្ទ0887 ហុកប្រាំពីរប្រាំពីររយសាយសិបពីរសូមអរគុណក្រោយទទួលបានដំណឹងនេះភ្លាមចែកដណ្ណាមិននៅស្ងៀមនោះទេបានចេះហើយនិយាយថាខំរៀនទៅកូនកូនអនាគតផ្លាស់ប្ដូរមើលរូបនេះអនាគតណាទឹកមុខពោពេញទៅដោយកង្វល់មិនដឹងថាគ្នាមានអីញ៉ាំគ្រប់គ្រាន់ឬអត់ជីវិតអ្នកក្រប៉ិតជាសង្វេគខ្ញុំឆ្លងកាត់អស់ហើយ លើកទឹកចិត្តឲ្យកូនកូនខំរៀនបន្តនាងខ្ញុំនឹងជួយសម្ភារៈសិក្សានិងថវិកាខ្លះដើម្បីសម្រួលជីវភាពពួកគាត់នៅខេត្តបន្ទាយមានជ័យបាទប្រិមត្តនេះគឺតាក់ទងនឹងលោកស្រីទីដាណាបានប្រកាសជួយដល់ក្មេងៗនៅឯខេត្តបន្ទាយមានជ័យដែលកំពុងតែមានជីវភាពខ្វះខាតបាទសម្លៀកបំពាក់មិនសមរម្យបាទចង់ទៅរៀននឹងគេណា អគុណប្រិមត្តសូមបញ្ជាក់នៅអត្តបទខៃនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតករណីគ្រូកាត់សក់សិស្សនៅវិទ្យាល័យសំពើលូនសម្តេចតេជោស្នើឲ្យលោកគ្រូផ្លាស់ប្តូរអិរិយាបថកាលពីថ្ងៃទី22ខែមករាឆ្នាំ2022កន្លងទៅនេះលោកគ្រូអ្នកគ្រូក្រុមប្រឹក្សាយុវជនបានធ្វើការចុះអនុវត្តនៅវិទ្យាល័យសម្តេចតេជោហ៊ុនសែនសំពើលូនបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមផ្ទុះការវិនិច្ឆ័យនិងស្នើកុំឲ្យធ្វើវិធីចាស់កម្រិតបែបន
sáng chấm phư lún. Thưa ca bằng hóa ca bị ngay tìm phí bây khai mạc cá ôm đòi khắp chân bạc mì tha. Các cho anh vọt vịt nây dự bỏ lô cừu nẹ cừu nâng cừu phạc xa dụ vật chún. Ngày chân tì bì ca khai miệng chân nam khá chật phá xa của xa cừu rác bì bón pram rồi học phần mũi. Trên nâng ngay tìm phí bây khai mạc cá chân nam bì bón phí bây. Các bì mên ca rì cun chì chân kháng xa lá. Các bàn thưa ca bỏ xa rồi hơi. Nít chì vịt nây dự bỏ xa lá tăng bì dụ nằm hoặc hơi.
đại đồng rơi ao sở bảo tàng ơ cặp sọ bề âm trong phố vị này ní có bàn bạch chung cho mùi năng ả nạp chế ba sở rụt hạch đai trong vinh rừng ra nịp hóng đá thay nực nông bình thi một bảo cô sở nhà bát chú nị sát sở cọp chế lai vật sơ chiến bay bòn nẹ cả vì bác ngay tùy bạc phí bảo mối khai mạc ra cho nàm bì bòn phí bấy xong đạch đại châu hôn sáng bàn bình bạc sát thà ba sân chia dưỡng chọn đồng rơi nút mình chăm bách tự dục còn trái tròn đơ từ chủ khía còn đạt thân ảnh chân tê xong đạch ban bằng to tha con sơ rộp bò dương đôi con rộp bò dương ảnh chân hai tứ sọ nâng về mình toàn trời khả tê ảnh chân riêng chòm cạch sọ ảo sơ tư cũng tại miếng tròn đơ đà nô hai sọ nâng mơ tới co mình chỉ sọ với anh ấy đài xong tai sọ cừu nô với anh chiêng sọ sắc tự tiết bằng tham lợi này xong đạch ban sơ nà ở cài pra ếch giả bót bì ca bí ca pra vị thi bằng khom bạp ni tới chú mùi nâng cao ọc rút này nóm ao sắc cạch vinh bà bây bật này kì chung vinh rừng ra cả rạch này nơi ai khát bạch bằng bóng vì chê lây xong đạch để chô xong bư luôn và khởi tha xong đạch còn viên ca chạp bà róm có đôi chì sơ nà ao lục rù nè kru bà bắt đọc lạc bà đô ếch giả bót bà bởi cùng ta cắt ở kia đá mình hai chiếc màu bà miền cần trái thọng đỡ sắp bà cắt ở hai tớ bà đó bê cắt nực nông giả la bà mục bà nực nông sơ chùm nào chỉ trả ơn hay bằng hoàn chấn bà trở tại miền cà rì cùn hay ở vầy đà chập ở rộm nó bà sắc lạc nó cứ sắc khlây khlây như tê ạ con bà mệt xôn vệ chọp nử ạ thật bạc khlây tăng bình này thú bà mệt nạ sẽ đạp chết tê mệt trái ประสมสวากุมบกันชนะโปรเคเอชอภิสัยอยู่ติดให้ประสมเล็กในอัตบัตดอสร้างไกลๆจำนวนใบบกจำเรียบจูนดาวปริมาณสัตว์ได้อัตบัตตีมุ้ยรวมสาวสดายพ้องโลกรูเข่งกำสเรียงอัตตะกรูกนัดวิเชียดอชน้ำในสลาสีสวัสดิ์บานแต่ตัวมรณะเพียบแต่ให้ปริมาณนี้เกิดแต่เติร์นนำนำดังดอกกูอายสาวสดายคือโลกรูกนัดวิเชียมันเนี่ยบานแต่ตัวมรณะเพียบ กูเอาสาวสดายเหมือนเต้นในทนเทนมนุษย์ดอกกำรอบาดเตียนเยอะมาตามดานลมอัดบันเทมอัตบอตีปีกลายหลบใบลายหลักนี่ในโซนิตาประกาศลวดเวลาจิมมงดำใบเต็งตัดดอกกูอ้อยโกนอันมาจังเถิดเว้ยบาดปริมาตรบานตุสนาขนองรุกทอไทยกันทาอัตตะดาราสำแดงบาโซนิตาอะไรนี้สลับตายหลิกลือทา ลายหลักนี่บาตาจิกาพัดดึกกันยังนะเราดอประกาศลวดเวลาในจิมมงบานำใบติงตัดดอกโกอิโกนบาดเทียบยังมาตามดานลมอัดบันเทมอัตวัตติใบนูนูกลายเมียนเนธาคลุนสะอาดดอยจากายสัมพอสลับตายใส่คูดบานบอสมได้ใบมิธาว่าบาไพรมัดบานตุสนาขนมรุกทอดไทยกัญญาใส่คูดดาจีตัดดาราจำเรียงใส่ไว้เขมิง ในขนมการวิธีดอกบอยคิดคำโบดีอะไรนี่ใส่คู่กันแต่เป็นกระหม่อมรูปสำหรับกันแต่สะอาดสำหรับแต่เมนมัดเตะโบจำนวนเลือกกลางท้าใส่คู่จะอาจโดยจ่าแต่กายสัมผัสในก่อนแต่กายสัมผัสนั่งก็บาดเตะได้นะบัดจังเป็นบัดเยิ้งมาตามดานหลุมอัดในอัตบัดต่างไปนี่โดยทอเต้โจรวมสาวสดายพ้องโลกรูเข่งกำสเรียงอัตตะกรูกนัดวิเชียดอกน้ำในสลาสีสวัสดิ์บานแต่ตัวมรณะเพียบแต่ให้ ในเพิ่มเป็นในรัสเซียทั้งไงตีมาพีปรำใบขายธนูชนะปีปอนพีปีเพชรพลายกาวิเชลัยประสิสวัสดิ์บานจนดับนั่งบรรณะเพียบระบาดโลกรูเข่งกำเสียงอัตตะสาสาจากันรัสเซียในวิเชลัยประสิสวัสดิ์ดาวซาได้ลูกบานแต่ตัวบรรณะเพียบในเวลีเมาดับใบนั่งสายสปรามในตีรัสเซียทั้งไงตีมาพีปรำใบขายธนูชนะปีปอนมาพีปี น้องจุนเมยุหกสับประบุญชนะดาวจมือแกงแต่ดงปัจจุบันสับประบุญโลกรู้แข่งกำเสียงดำก้อนฝึกบอลในแต่เล็กมาพีปีเอต้องกัดมารอยสายสับประมวยคันซาเดโปคันตัวโกกในพรมเป่งจมพุดดำดังนี้จัดตุกยากาอันเจริญอาจจะดอมโลกจมเตี้ยวโลกใส่นั่งซาซานุซาอัตตะซาแตงอ้อโจรุ่มประเพณีตุกตามกำลังสัตย์เทียงเรียงคลวนบัดประเพณีเกิดแต่เติมหนึ่งดำดังดอกกูเอาสาวได้ได้อัตตะ ครูกนัดวิเชียในวิเชียไลซีสวัสดิ์บามันเนะบาโลกบานแต่ตัวมรณะเพียบดาวซาแต่แกงแบกโดงกูเอาสาวสดายหนึ่งโจรวงไรตกดอกกรมปุษาซอบให้โสมเอาเงินคันลกครูบานแต่การสกเตพบกับใบคลิงเคลื่อนไหลอากรเป็นมัดโสมประจับในอัตบัตใครนี้ให้ยืมมาตามดานในอัตบัตมือเทียดใกล้ละใบลายหลักนี้ในโซนิตาประกาศลวดเวลาในจิมมงดับใบเต็งตัดดอกกูไอโกน
ក្រោយល្បីលេចលឺចំណងស្នេហ៍ជាមួយនឹងអាយ៉ាដាមតិតថៅរ៉េតកំពុងតែមានបញ្ហានោះស្រាប់តែថ្មីៗនេះលោកជំទាវនៅសូនីតាបានប្រកាសលោកតាវិឡាដល់ស្រស់ស្អាតដែលមានទីតាំងនៅចិត្តផ្សារទំនើបអ៊ីអនពីបើតាមការឲ្យដឹងមិនមែនជាផ្ទះទី1របស់តារាសម្ដែងដែលស្ពីងារជាជំទាវនោះទេក្រោយជាប់ស្នេហ៍ប្រមាណ 5 ឆ្នាំនេះជាលើកដំបូងដែលគេបានឃើញតារាសម្ដែងនៅសូនីតាបង្ហាញអារម្មណ៍សោកសៅលើកដំបូងតាមបណ្ដាញសង្គមមិនតែប៉ុណ្ណោះអ្នកនាងថែមទាំងទៀមទាយុតិធធគណៈខ្លួនមានតែក្បាលតែមួយម្នាក់ឯងតែប៉ុណ្ណោះតែយ៉ាងណាសារមួយនោះត្រូវបាននៅសូនីតាលោកចៅភ្លាមភ្លាមបើទោះបីមានការចូលរួមផ្ដល់មតិផ្ដល់យោបល់ពីសំណាក់មិត្តនៅក្នុងសិល្បៈរួមទាំងប្រធានសមាគមសិល្បៈអ្នកនាងចនច័ន្ទលក្ខណៈផងដែរទោះមិនបានប្រកាសចំចំថ
ដែលជាស្វាមីនៅសុនីតាមិនបានធ្វើការបកស្រាយអ្វីឡើយបើទោះបីជាមានការសាកសួរពីសំណាក់អ្នកសារព័ត៌មានក្តីអាចថ្មីៗនេះទៀតសោតនៅសុនីតាថែមទាំងប្រកាសលោកតាវិឡារបស់ខ្លួនដែលមានទីតាំងនៅបរិយាចិមងឡែនចាត់សារទំនើបអ៊ីអនពីដោយបានបញ្ជាក់ខ្លីចុងក្រោយថាគ្រាន់រួចថ្លៃទឹកដោះគោនិងចំប្រាក់គុណ គណៈកម្មការនៅសុនីតាបានភ្ជាប់ស្នេហ៍ជាមួយនឹងអាចដំតថាវរិតកាលពីឆ្នាំ2018តែអ្នកទាំងពីរមិនបានរៀបការជាលក្ខណៈអធិកអធមនោះទេចាប់តាំងពីពេលនោះមកតារាសម្ដែងរូបនេះហាក់ឃ្លាតឆ្ងាយពីអាជីពសិល្បៈស្របពេលដែលជីវភាពរស់នៅរបស់អ្នកនាងកាន់តែហៃសូមិនចាញ់តារាល្បីៗនោះទេប្រិមិត្តនេះគឺតាក់ទងនឹងតំណែងលេខលើព័ត៌មាន ដែលមានទឹកដមសំនៀងពីរោះនិងរូបសម្រស់កាន់តែស្រស់ស្អាតខ្លាំងក្រោយបានបញ្ចប់កម្មវិធីប្រកួតប្រមាណឆ្នាំកន្លងទឹកនេះចាក់ស្ដែងផងដែរក្រោយពេលឃើញសម្រស់របស់អ្នកនាងស្រស់ស្អាតខ្លាំងស្រាប់តែមានអ្នកលើកឡើងថាកែសម្ផស្សកែនេះកែនោះធ្វើឲ្យនាងមិនពេញចិត្តរហូតដល់បោះសម្ដីទៅកាន់អ្នករីគុណនាងបែបនេះថា កែចំហចាក់ធ្គៀមចាក់ថ្នាំឲ្យសបើជ្រុលអញ្ចឹងមិនព្រមថាខ្ញុំចាប់ជាតិតាមងទៅកាលនៅខ្មៅដៀលខ្ញុំថាខ្មៅមកអញ្ចឹងតែងខ្លួនសម្រែងអញ្ចឹង ហេចង់ធ្វើសតតែតារាដល់ពេលផ្លាស់ប្ដូរបន្តិចមានលុយធ្វើអីក៏សមបានបញ្ឈប់កំណត់នេះភ្លាមបើមិនចេះស្រឡាញ់ខ្លួនឯងដូចដែលខ្ញុំបានស្រឡាញ់ខ្លួនខ្ញុំទេកុំនិយាយបំបាក់អ្នកដទៃដើម្បីឲ្យខ្លួនឯងមើលទៅល្អជាងគេចូលបង្កើតតម្លៃឲ្យខ្លួនឯងហើយសូមបញ្ឈប់រាល់ការតេះដៀលអ្នកដទៃតទៅទៀតសូមទោសតែទ្រាំអត់បានមែនហើយមួយទៀតរាល់ការផ្លាស់ប្ដូរសតតែមានហេតុនិងផល តែខ្ញុំឈលលើមតិក៏ដូចជាការផ្ដោតកម្លាំងចិត្តដល់អូនៗនិងបងបងស្រីដែលត្រូវបានគេមើលងាយនៅរូបសម្រស់ខាងក្រៅដោយដែលខ្ញុំធ្លាប់បានឆ្លងកាត់វាកន្លងមកចូលយកពាក្យមើលងាយទាំងនោះឲ្យផ្លាស់ប្ដូរវាមកជាការស្រឡាញ់ខ្លួនឯងឲ្យខ្លាំងជាងមុននៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងនោះយើងនឹងចេះស្វែងរកវិធី Stay positive, speak for ourselves, and love yourself. ប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងស្រីវ័យក្មេងកញ្ញាស្រីខួចបាទឃើញថាបានឆ្លើយតបយ៉ាងមានអត្ថន័យក្រោយពីមានការរិះគន់ថាស្អាតដោយសារតែកែសម្ផស្សហ្នឹងណាបាទហ្នឹងធ្វើម៉េចបាទបើគ្នាបាទចង់ស្រឡាញ់ស្អាតវាត្រូវកែណេះកែនោះអញ្ចឹងហើយអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទាំងបីនេះ